ดาราស្រីបន្លោកថ្មីពីរដួងតនច័ន្ទសីមានិងតៃវ៉ៃម៉ាឡុយកំពុងតែប្រជែងគ្នាខ្លាំងតាមរយៈបទចម្រៀងបាននិយាយពីការប្រកួតប្រជែងបទចម្រៀងប្រមាណជាង10ឆ្នាំមុនកំពូលតារាចម្រៀងស្រីល្បីៗប្រចាំស្រុកខ្មែររួមមានដូចជាអ្នកនាងមាសសុខភាអ្នកនាងសុគន្ធកញ្ញាអ្នកនាងសុគន្ធនីសាអ្នកនាងយុទ្ធរដ្ឋាអ្នកនាងពេជ្រសោភារួមជាមួយនឹងតារាចម្រៀងជាច្រើនទៀតគឺសុទ្ធសឹងតែស្ថិតនៅក្នុងបញ្ជីប្រកួតប្
ចាប់ផ្ដើមមានការបញ្ចេញមតិថ្មីម្ដងធ្វើឲ្យអ្នកគាំទ្រសម្ដែងការពេញចិត្តយ៉ាងខ្លាំងហើយបច្ចុប្បន្ន តារាស្រីទាំងអស់នោះគឺមានអ្នកខ្លះមានស្វាមីនិងមានបុត្ររួចហើយផងដែរសម្រាប់ប្រមាណឆ្នាំចុងក្រោយនេះមានតារាចម្រៀងពលកថ្មីជាច្រើនបានប្រកួតប្រជែងដណ្ដើមទីផ្សារសិល្បៈដោយឡែកពួកគេបានខិតខំបង្កើតអ្វីថ្មីៗដើម្បីតម្រូវចិត្តអ្នកគាំទ្ររបស់ខ្លួនថ្ងៃនេះថប់ស្តារនិងសូមលើកយកតារាស្រីពីរឌួងដែលស្ថិតនៅក្នុងព្រឹត្តិការណ៍ធំកញ្ញាតនច័ន្ទសីមានៅក្នុងព្រឹត្តិការណ៍កាឡាស៊ីណូវត្រារួមជាមួយនឹងកញ្
ីក៏ពិតមែនប៉ុន្តែយីអូនតារាស្រីរូបនេះហាក់ស្ទុះឡើងវត្តដាច់គេត្រឹមតែរយៈពេល 2-3 ឆ្នាំបន្ទាប់ពីនាងបានចូលជ្រកកោននៅក្រោមដំបូលផលិតកម្ម Galaxy Novatra ដែលគេស្គាល់ថាគឺជាក្រុមហ៊ុនរបស់អ្នកអង្គញាលេង Novatra នេះតែម្ដងគ្រប់បទចម្រៀងរបស់នាងគឺបានចេញមកផ្ទុះខ្លាំងជាពិសេសទៅទៀតនោះគឺមានការគាំទ្ររហូតបណ្ដាប្រទេសទាំងអាស៊ីនិងអឺរ៉ុបថែមទៀតផងតួយ៉ាងដូចជាបទ Are You Okay រួមជាមួយនឹងបទ Lambertoy នេះតែម្ដងទស្សនិកជនធ្លាប់បានដឹងហើយថាផលិតកម្ម Galaxy ហាក់សម្រិតសម្រាំងបទចម្រៀងជាពិសេសសម្រាប់តារាស្រីរូបនេះជាពិសេសតែម្ដងរហូតធ្វើឲ្យគេឈ្មោះរបស់នាងស្ទុះឡើងវ៉ាដាច់គេនៅក្នុងតារាចម្រៀងដែលមានវ័យស្របាគ្នាបទចម្រៀងរបស់នាងមានដូចជាបងប្អូនយើងពេលណាជួបម្ដងទៀតនាំអូនទៅជាមួយផងយល់ច្រឡំថាគេស្រឡាញ់យើងរួមជាមួយនឹងបទច្រៀងទៀតផងដែរសម្រាប់តារាចម្រៀងស្រីពន្លកថ្មីមួយដួងទៀតនោះគឺតៃវ៉ៃម៉ាលុយគេឈ្មោះរបស់នាងក៏មិនធម្មតាដែរមិនតែប៉ុណ្ណោះនាងមានឱកាសហក់ចូលក្នុងព្រឹត្តិការណ៍ធំនោះគឺព្រឹត្តិការណ៍រៀមថែមទៀតផងដែលនេះគឺជាឱកាសធ្វើឲ្យតារាស្រីរូបនេះកាន់តែមានលទ្ធភាពប្រកួតប្រជែងលើទីផ្សារបានយ៉ាងងាយស្រួលទស្សនិកជនធ្លាប់ដឹងរួចមកហើយថាតារាចម្រៀងស្រីរូបនេះបានធ្វើឲ្យផ្ទុះកក្រើកនៅវិថីសិល្បៈខ្មែរម្ដងរួចមកហើយតាមរយៈបទតៃវ៉ៃម៉ាលុយហើយបទនេះកាន់តែផ្ទុះខ្លាំងគឺតាមរយៈបណ្ដាញសង្គម TikTok នេះតែម្ដងនិយាយពីរូបសម្រស់និងកេរ្តិ៍ឈ្មោះក្រៅពីបាត់មុខពីវិស័យចម្រៀងមួយរយៈហើយទើបត្រឡប់ចូលមកវិញលើកនេះធ្វើឲ្យអ្នកគាំទ្រមានការផ្លឹកចំហមកសឹងគ្រប់គ្នាព្រោះរូបសម្រស់របស់នាងកាន់តែស្អាតជាងមុនជាពិសេសនោះគឺដងខ្លួនដ៏សិចស៊ីនេះតែម្ដងហើយបាននិយាយពីទេពកោសល្យគឺសឹងតែមិនបាច់និយាយក្បាច់រាំការរ៉េបជាភាសាអង់គ្លេសនិងខ្មែរអេដមីនសុំឲ្យមេដៃព្រោះថាពិតជាលយខ្លាំងណាស់សម្រាប់បទចម្រៀងរបស់នាងគឺមានដូចជា I'm back តៃវ៉ៃម៉ាលុយរាំពីក្រោយ Walk Life រួមជាមួយនឹងបទច្រើនទៀតផងដែរអេដមីនភ្លេចជម្រាបផងដែរថាតារាស្រីរូបនេះមិនត្រឹមតែចេះច្រៀងរាំឬក៏រ៉េបនោះទេនាងថែមទាំងចេះលេងកំប្លែងថែមទៀតផងព្រោះតែក៏ធ្លាប់បានសម្ដែងរឿងខ្លីៗជាច្រើនជាមួយនឹងលោកប៉ៃប៉ៃឌីផងដែរសម្រាប់តារាស្រីទាំងពីរដែលរៀបរាប់នៅខាងលើនេះតើមួយណាស់ស្ថិតនៅក្នុងដួងចិត្តរបស់ទស្សនិកជនហើយកុំភ្លេចរង់ចាំមើលទាំងអស់គ្នាពីសន្ទុះកេរ្តិ៍ឈ្មោះរបស់អ្នកទាំងពីរតើឈានដល់កម្រិតណា